ក្រុមនៃប្រាសាទព្រះពិធូស្ថិតនៅខាងផ្លូវទល់មុខប្រាសាទទេពប្រណមឬនៅខាងជើងប្រាសាទឃ្លៀងខាងជើងនិងក្រុមសូប្រត់ប្រាសាទនេះមានប្រាសាទចំនួន5ក្នុងនោះ4មានរូបរាងស្រដៀងគ្នាជាសំណង់មានទ្វារចូលពី4ទិសសង់នៅលើខឿនច្រើនជាន់ឯមួយទៀតទូចជាងគេមានរាងជាទ្រវែងប្រាសាទ4ជាប្រាសាទព្រហ្មញ្ញសាសនាឯប្រាសាទ1នៅខាងកើតបំផុតជាប្រាសាទព្រះពុទ្ធសាសនាដែលប្រហែលជាត្រូវបានសង់ក្រោយគេប្រាសាទទាំង4ខាងលើនេះប្រហែលជាត្រូវបានសាងសង់ក្នុងចុងសតវត្សទី11ឬដើមសតវត្សទី12អាស្រ័យទៅលើរចនាបថលើផ្ដែរទ្វារនៅខាងកើតបំផុតជាប្រាសាទថ្មភក់មានទ្វារចូលពីគ្រប់ទិសទាំង4សង់លើខឿន2ជាន់ហៅថាប្រាសាទតាទួនប្រាសាទនេះជាប្រាសាទព្រះពុទ្ធសាសនាដែលមានចម្លាក់ព្រះពុទ្ធរូបចំនួន40អង្គឆ្លាក់នៅលើជញ្ជាំងខាងក្នុងទាំង4ទិសប្រាសាទតាទួនមានទំហំធំជាងគេដោយខឿនខាងក្រោមមានប្រវែង40ម៉ែត្រតែមិនមានកំពែងនោះទេកសិណប្រាសាទជាប់ជាមួយកសិណប្រាសាទជុំនៅខាងលិចឯនៅខាងកើតកាត់ផ្ដាច់ដោយច្រកមួយដែលយាមដោយដំរីធ្វើអំពីថ្មភក់ចំនួន2មានរានហាលត្រវែងនៅពីមុខប្រាសាទប្រហែលជាលានអពោសុតដោយដែលឃើញមាននៅប្រាសាទទេពប្រណមប្រាសាទតបខាងលិចប្រាសាទតាទួតនេះមានសិលាចារឹកលេខ543និង544ប្រាសាទតាទួតត្រូវបានកសាងនៅដើមសតវត្សទី12ប្រាសាទនេះកសាងនៅទិសខាងកើតគេក្នុងចំណោមប្រាសាទទាំង5របស់ក្រុមប្រាសាទព្រះពិធូហើយដែលជាប្រាសាទឧទ្ទិសថ្វាយដល់ព្រះពុទ្ធសាសនាខុសពីប្រាសាទទាំង4នៅជុំវិញនេះប្រាសាទនេះកសាងបែរមុខទៅទិសខាងកើតហើយមានរានហាលនៅចំពីមុខប្រាសាទហើយប្រាសាទតាទួនធំជាងគេក្នុងចំណោមប្រាសាទទាំង5របស់ក្រុមប្រាសាទព្រះពិធូប្រាសាទតាទួនត្រូវបានកសាងក្នុងរាជព្រះបាទសូរ្យវរ្ម័នទី2ព្រះអង្គបានកសាងប្រាសាទឧទ្ទិសដល់ព្រះពុទ្ធសាសនានេះឡើងគឺព្រះអង្គចង់បញ្ជាក់ថាក្នុងរាជព្រះអង្គសាសនាទាំងពីរគឺពុំមានការរើសអើងឡើយព្រះអង្គជាព្រះមហាក្សត្រពពេញទៅដោយទស្សពិតរាជធរហើយនៅក្នុងរាជរបស់ព្រះអង្គប្រទេសកម្ពុជាមានវិសាលភាពធំធេងណាស់ក្នុងរាជរបស់ព្រះអង្គសំណង់ប្រាសាទជាច្រើនបានរីកដុះដាលឡើងដូចជាប្រាសាទបេងមេលាប្រាសាទអង្គរវត្តអង្គរ
ជាប្រាសាទនិមិត្តរូបនៃប្រជាជាតិខ្មែរ យើងត្រឡប់មកប្រាសាទតាទួន ទោះជាប្រាសាទនេះ សាងឡើងដើម្បីឧទ្ទិសដល់ព្រះពុទ្ធសាសនាយ៉ាងណាក៏ដោយ ប្រាសាទនេះ នឹងមានការរួមបញ្ចូលគ្នា រូបវិញ្ញាណសាសនាទាំងពីរ គឺព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនា តាមការស្រាវជ្រាវរបស់អ្នកប្រវត្តិវិទូខ្មែរនាសម័យថ្មីៗប្រាសាទនេះតាមបារាំងហៅថាប្រាសាទអិចគឺជាប្រាសាទបែបព្រះពុទ្ធសាសនាដែលបានកសាងឡើងក្នុងសតវត្សទី 14 ប្រាសាទមានខឿនដ៏ធំនិងទីលានព្រះពុទ្ធសាសនា រូបទាំងស្រះទឹកស្ថិតនៅទិសខាងកើតសំណង់នៃព្រះពុទ្ធសាសនាជញ្ជាំងផ្នែកខាងក្នុងរបស់ប៉មបានឆ្លាក់រូបព្រះពុទ្ធចំនួន 37 អង្គក្នុងកាយវិការអង្គុយពែនភ្នែន គេជឿថារូបភាពទាំងនេះអាចទាក់ទងទៅនឹងការសម្ដែងទាំង 37 របស់ព្រះពោធិសត្វដែលត្រូវបានប្រើដោយសក្ខ្យមុនីដើម្បីសម្រេចបាននូវការត្រាស់ដឹង នៅក្រោយសម័យ ព្រះបាទជ័យវរ្ម័នទី 7 1281-1215 រូបសំណាកបែបព្រះពុទ្ធសាសនាជាច្រើននៅអង្គរ បានទទួលការបំផ្លិតបំផ្លាញ ប៉ុន្តែរូបសំណាករបស់ព្រះពុទ្ធ នៅក្នុងប្រាសាទអិច ឬប្រាសាទតាទួត នៅរាសាទម្រង ល្អឥតខ្ចោះដដែល ដែលធ្វើឲ្យអ្នកសិក្សាជឿថាប្រាសាទនេះត្រូវបានបង្កើតឡើងបន្ទាប់អំពីមានចលនាសាសនាប្រវត្តិវិទូទាំងពីរនេះសំហេតុផលទាំងពីរតែបើចង់ជ្រាបច្បាស់កាន់តែស៊ីជម្រៅសូមអ្នកប្រវត្តិវិទូថ្មីថ្មីជួយសិក្សាស្រាវជ្រាវឲ្យកាន់តែច្បាស់ ជៀសវាងនៅការភ័ន្តច្រឡំយើងខ្ញុំសូមធ្វើការសុំអភ័យទោសនិងសុំទោសទុកជាមុនបើការស្រាវជ្រាវមិនច្បាស់និងមិនពេញលេញ